ចូលឆ្នាំរាល់ឆ្នាំអត់អាចខានទេបាទគឺមកលេងអាស្រុកកំណើតនឹងឯងគឺឆាតសង្ត្រៃនឹងឯងហើយក៏បានដើរមើលគឺមួយឯងនៅសង្គ្រាមសង្ត្រៃនឹងដែរគឺលោកអភិបាលខេត្តក៏បានរៀបចំនៅបុណ្យពិធីចូលឆ្នាំខ្មែរនៅទីរួមខេត្តអញ្ចឹងណាហើយគឺមានលក់ដូចជាសង្រិតដូចជាសណ្ដែកដីអូមានលក់ច្រើនណាស់ហើយដោយសារគាត់រៀបចំជាសងតង់ដើម្បីបងប្អូនយើងគាត់បានលក់ដូរនឹងហើយបងប្អូនយើងនៅគាត់មកលេងហ្នឹងគឺបានពេលគាត់លេងសប្បាយទៅឬអស់កម្លាំងគាត់អាចចូលមកហូបទិញហូបឆ្ងាញ់ហូបអញ្ចឹងណាហើយមិនតែប៉ុណ្ណោះទេនៅសង្គ្រាមសឹងត្រៃណៃគឺគេលេងជាលបែងវិជាប្រៃដូចថាមានលបែងច្រើនណាគឺលបែងដូចជាលបែងចាប់ខ្លែងចាប់កូនមន់អញ្ចឹងណាអាលបែងនេះសុទ្ធតែលបែងខ្ញុំធ្លាប់លេងពីតូចទេហើយសប្បាយមែនទែនឈោមើលគាត់អញ្ចឹងទៅក៏នឹកអនុស្សាវរីយ៍យើងបានធ្លាប់លេងពីក្មេងៗជាមួយពួកម៉ាក់នៅគាត់វ៉ែផ្ទះអញ្ចឹងណាដោយសារនឹងសុទ្ធតែលបែងយើងបានលេងក្មេងមកអញ្ចឹងណាហើយក៏មានដូចជាកន្លែងចាប់ត្រីហើយចាប់ត្រីហ្នឹងមិនមែនស្រួលទាំងអស់គ្នាគឺគេយកកសែងបិទមុខតែដោយសារខ្ញុំទៅហ្នឹងគេលេងចប់ហើយបានទៅធម្មតាឃើញត្រីក្នុងហ្នឹងបន្ទាប់ពីលបែងចាប់ត្រីហ្នឹងមកគឺលបែងទៀតគឺលបែងភូមិកូនក្រុងធ្លាក់ទឹកតែនឹងកូនក្រុងបាទសុទ្ធតែកូនកំឡោះបាទហើយតើក៏ដែរគឺគាត់គប់ត្រង់តែបាទម្នាក់មកបាល់ហើយធ្លាក់ទឹកទាំងពីរបាទគឺគាត់គប់ត្រង់តែស្នាដៃគាត់បាទហើយបន្ទាប់ពីលបែងកូនកំឡោះធ្លាក់ទឹកមកក៏មានលបែងដូចជាស្វាទៅដើមទឹកឈើហ្គេមហ្នឹងមានន័យថាគេហៅជាគូថាលេខ1និងលេខ1គេចូលមកវងមួយដែលមានលឹកឈើនៅកណ្ដាលអញ្ចឹងបើសិនជាគាត់ចាប់លឹកឈើមកខាងទៀតចាប់លឹកឈើមកខាងទៀតប៉ះមនុស្សហ្នឹងមានន័យថាអ្នកដែលខាងប៉ះមនុស្សគឺជាអ្នកចាស់អញ្ចឹងណាហើយបើសិនលក្ខខណ្ឌថាបើសិនជាគាត់លេងទៅនៅយូរពេកនឹងមានគេហៅមកចំនួនថាលេខ2និងលេខ2មកជួយអញ្ចឹងគេហៅមកជួយដូចគ្នា